ន្ទឹមនឹងការទទួលចុះក្នុងបញ្ជីគណៈបកនយោបាយនៅកម្ពុជានោះសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានតម្រូវឲ្យគណបកកម្ពុជានិយមត្រូវធ្វើសកម្មភាពស្របតាមច្បាប់ស្ដីពីគណបកនយោបាយលិខិតបទដ្ឋានគតិយុត្តនានាជាធរមាននិងលក្ខន្តិកៈរបស់គណបកនេះដែលតម្កល់នៅក្រសួងមហាផ្ទៃសមាជិកថាគណបកកម្ពុជានិយមមានអសង្កាត់បកមានស្នាក់ការកណ្ដាលនៅផ្ទះលេខ5254ផ្លូវបេតុង9ម៉ែត្រភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញដែលមានលោកយ៉ែមបញ្ញរិទ្ធជាប្រធានលោកយ៉ែមបញ្ញរិទ្ធស្ថិតនៅក្នុងចំណោមមនុស្សចំណិតចំណិតរបស់លោកកឹមសុខាការឈានមកបង្កើតគណៈបកនយោបាយថ្មីនេះគឺបន្ទាប់ពីអតីតតំណាងរាជគណៈបកសង្គ្រោះជាតិរូបនេះត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យផ្ដល់នីតិសម្បទានយោបាយឡើងវិញកាលពីថ្ងៃទី17ខែមេសាឆ្នាំ2021